OK សួស្តីគ្នាយើងថ្ងៃនេះដែរខ្ញុំនឹងមកមើលវីដេអូរបស់បង 10H ដែលមានចំណងជើងថា Minecraft ប៉ុន្តែមានឧបសគ្គតាមរំខានគ្រប់ផ្ទៃកន្លែង ចាអ្នកខ្ញុំផ្ដាសាយតិចហើយបើសិនអ្នកជាអ្នកទាំងអស់គ្នាចង់ដឹងថាបង 10H មានឧបសគ្គអ្វីខ្លះតែយើងចូលទៅទាំងអស់គ្នាវីដេអូនេះរៀងវែងបន្តិចហើយដោយសារខ្ញុំកាត់តពី 10H បង 10H ទេអញ្ចឹងកុំឲ្យខាត់ពេលយូរតែចូលទាំងអស់គ្នា ថ្ងៃនេះដែរគឺខ្ញុំមកលេង Minecraft ប៉ុន្តែមានឧបសគ្គតាមរំខានគ្រប់ទីកន្លែងឧទាហរណ៍ពេលខ្ញុំដើរកាត់ដើមដំបងយក្សវានឹងបញ្ចេញបន្លាចាក់ខ្ញុំស្លាប់ពេលដែលខ្ញុំចុះក្នុងទឹកនឹងមានត្រីឆ្លាមតាមខំហើយនឹងមានឧបសគ្គជាច្រើនទៀតដែលខ្ញុំសុំលាក់សិនហើយនេះគឺជាហុងគីថ្ងៃនេះដែរខ្ញុំនឹងហៅគាត់មកឆ្លងកាត់ឧបសគ្គទាំងអស់នេះដោយមិនឲ្យគាត់ដឹងថ្ងៃហ្នឹងគឺខ្ញុំហៅរ៉ៃមកលេងមកធ្វើបាបមកថ្ងៃហ្នឹងខ្ញុំធ្វើបាបមក តូនទៅបើទៀត bro. ចឹងអាហ្នឹងរ៉ៃធ្វើមិនក៏ដោយក្នុងរយៈពេល1ម៉ោងទៅវាយ Dragon ឲ្យបាន Well, speed running ខ្ញុំគិតថាបើសិនជាខ្ញុំនៅលេងទូទៅ45នាទីទៅ50នាទីខ្ញុំវាយបាន ទេ ហើយ ឥឡូវយើងទុកពេល1ម៉ោងដើម្បីទៅវាយនេះបានឥឡូវដំបូងធ្វើអីខ្លះមក តាយើងចាប់ដើមកាប់ឈើចឹង ចឹងដំបូងយើងវាយដើមឈើដើម្បីទៅវាយនេះបាទ Yeah, let's go. Oh, wait, what? អញ្ចឹងត្រង់ត្រៃទៅវាយបានហ្នឹងគឺមានឧបសគ្គច្រើនណាស់ដើម្បីមកបង្អាក់ប្រៃអញ្ចឹង Oh my God, bro. មានតនកា ឥឡូវរកវិធីកាប់ឈើបានរកវិធីកាប់ឈើបានតា អយមែន OK អរគុណអា អូ what the What the hell? Yo, what? Oh my God, what? អីគេខ្លះវិញ អត់ដឹងទេ creeper បងស្ងូន zombie បងឡើងពេញហ្នឹង bro. ឥឡូវរកវិធីកាប់ឈើបានតែកាប់ឈើគឺវាផ្ទុះអញ្ចឹងរកថ្មីឲ្យបានឈើ ឥឡូវខ្ញុំនឹកឃើញថាអូ shift មកមិនដែរ អូដូចខ្លួនណាគេដូចខ្លួន 900 IQ player, bro. យើងបន្ទាប់ពីកាប់ឈើទៅគេ ធ្វើ plank ហើយ crafting table ជាមួយ stick. OK ដែរ តោះ ឥឡូវចុះមកយើង craft pickaxe, wooden pickaxe. What? What? What the hell was that? What? Oh my God, bro, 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 what is អូ that? ដូចខ្លួនអូអរអរ OK ដូចខ្លួនដូចខ្លួនយោអូអរ Yeah, ឥឡូវ អូអត់ទេ No, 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 not again, not again. What was that? What was that? យោ Oh my God. គិតងល់ជើងខ្លួន អាចារ្យរកវិធីធ្វើម៉េច craft ឲ្យបាននឹងអូបដាក់ឈើបាន OK OK ដាក់ឈើបានឆ្លាតឆ្លាតឆ្លាត OK ដាក់ឈើបាន Oh my God. អត់កាប់មក ឥឡូវខ្ញុំមកវិញហើយឥឡូវត្រូវលឿនតិចអូអូខ្ញុំមានវិធីខ្ញុំមានវិធីខ្ញុំមានវិធី OK craft មួយរត់វិញ OK craft មួយក៏រត់ឆ្លាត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 បានតែបានតែបានតែអូបានពីកែតាចាំបានគាត់គេចាប់ដល់ភ័យតិចតិចហើយរៃឧបសគ្គតាមគាត់រហូត Oh my God, bro. ដឹងមិនមកទេ និយាយទៅ crafting table គឺគួរឲ្យខ្លាចជាង zombie ខ្លាចជាងអីទៀតគឺគ្រាន់គឺបងអូមកចេញមកបាញ់ហើយបាញ់ហើយ Oh my God, oh my God, oh my God, oh my God. OK ទៅ OK រត់ហើយ OK រត់ហើយអូអរ៉ៃ No, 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 no. ខ្លួនខ្លួនបន្ថែមម្ដងគាត់ក៏ផលិតក៏ផលិតមួយមួយមិញផលិតអីគេបានផលិតឆ្នៃ បានដាវបានតិចឯកបានតថៃ OK តែដោយសារតែការកាប់ឈើយើងពិបាកអញ្ចឹងខ្ញុំគិតថាយើងប្រមូលអា that bush នេះយក stick មកតែ OK តាឥឡូវខ្ញុំមិញដូចជាឃើញវាលេចឥឡូវខ្ញុំគិតថាខ្ញុំ Wait, what? កាន់គេមិញ បើមិញសម្លាប់ខ្ញុំ bro. ដើរចិត្តកុំដើរចិត្តកុំដើរចិត្ត Bro, I thought it was not. អូត្រីឆ្លាមចូលទៅមានត្រីឆ្លាមអូយទៅនិយាយទៅហុងគីវេទនា អើយ bro. ឥឡូវដើម្បីឲ្យមានភាពងាយស្រួលដល់ហុងគីយើងធ្វើការ keep inventory OK OK អូមាន village នៅមុខមាន village នៅមុខ Bro, is this a normal village, bro? ចាំមើលមើលគាត់ភ័យហើយអីគ្រប់យ៉ាងគឺប្លែកទាំងអស់អីគ្រប់យ៉ាងគឺចម្លែកតែឥឡូវគាត់ហ៊ានវាយហើយគាត់អត់ទេមើលហុងគី បី ហ៊ានអត់ 1ជី វាយមួយអត់មានអីកន្លែងហ្នឹងហុងអូធម្មតានេះអានេះធម្មតា OK អានោះកន្លែងធម្មតា ការពារ bro ជាការពារប៉ែដល់ទៀតប៉ែ អូសោះបាយទៀត ស្អីគេអានោះស្អីគេ បាយទៀត ស្អីគេអានោះស្អីគេអឺ bro អានោះស្អីគេ Oh my God. អាកូននេះបាយបាយកូននេះ បាយ bro បាយ bro ណាហ៊ីបុកវាមើលវាយអត់ត្រូវហ្នឹងចុយដឹងមួយម៉ោងនឹងវាយតន់ទាំងអស់អូ អូបាន iron នេះទៀត អាចូលមិនមែនបាន iron បាត់ហើយចុយ OK វេទនាដល់គឺយើងបានរនេះ iron ឆៅនឹង Bro, bro អា villager ខ្ញុំអត់ទុកជើ villager ទេ អូហើយឆ្លៀតពេលនឹងដែរបើសិនជាអ្នកនេះចង់ដាក់ពេជ្រចូលទៅក្នុង game Mobile Legends, Free Fire ហើយនិង PUBG អ្នកនេះដាក់ពេជ្រតាមរយៈ Eta Store បានវិធីដាក់ពេជ្រជាដំបូងអ្នកនេះចូលទៅកាន់ website Eta Store ដែលមាន link នៅខាងក្រោមតមកអ្នកនេះជ្រើសរើស game ដែលអ្នកនេះចង់ដាក់ពេជ្របន្ទាប់មកវាបញ្ចូល ID game ហើយចុចពាក្យថាឆែកដើម្បីផ្ទៀងផ្ទាត់ ID របស់យើងថាត្រឹមត្រូវឬអត់បន្ទាប់មកជ្រើសរើសចំនួនពេជ្រដែលអ្នកនេះចង់ដាក់បន្ទាប់មកយើងចូលដល់កន្លែង ถ้าชอบน้องให้បើសិនน้องឲ្យចង់ដាក់ពេជ្រน้องឲ្យអាចចុចតាមគាត់បានน้องឲ្យខ្ញុំអត់មាននិយាយច្រើនទេតោះយកមើលទៀត បងប្រាក់អញ្ចឹងយើងបងប្រាក់តាម តាមរយៈ KHQR ហើយចុចលើពាក្យថា buy now ហើយចុចពាក្យថា pay now បន្ទាប់មកយើងនឹងបាន QR code មួយដល់ពេលអ្នកគ្នា scan ទៅគឺអ្នកគ្នាអាចបង់លុយហើយការដាក់ពេជ្រយើងគឺហើយជាការស្រេចតែម្ដងអញ្ចឹងមុននឹងពេជ្ររបស់ខ្ញុំមានតែមួយពេជ្រតែប៉ុណ្ណោះបន្ទាប់ពីខ្ញុំដាក់ហើយគឺឡើងដល់101ពេជ្រពេលមានបញ្ហាដល់ពេលដាក់ពេជ្រអ្នកនេះអាច chat ទៅកាន់ Telegram ហើយនិង Facebook របស់ Ita Store បានតោះឥឡូវចូលមើលវីដេអូរបស់យើងវិញ OK ខ្លាចទៅអី Bro អានេះអានេះមិនមែន Minecraft bro អានេះ Minecraft horror game bro ឥឡូវ craft crafting table មួយទៀតខ្ញុំអត់ទុកចិត្តពួកនោះអត់តចូលទៅចិត្តទេខ្ញុំមាន stress bro អូស្អីគេមិន ដើរទៅមកទៀតដើរទៅទៀតដើរទៅដើរទៅជិតមើល Hello អូ Bro what អាចឹងដើមដើមដបងញាក់គឺចាក់ហុងគីហ្មងហើយតាចិត្តគឺដើមដបងញាក់ចាក់ហ្មងអញ្ចឹងហុងគីបញ្ចាត់ខ្លួនតិចអីគ្រប់យ៉ាងគឺអាចមើលឃើញទេថាមានអីកាលឡើងខ្លះអញ្ចឹងស្រូវនេះចាំមើលហុងគីវាយស្រូវនេះអត់ស្រូវនេះមានអីកាលឡើង ឥឡូវកុំតណាកុំតណា អឺ ចូលខ្ញុំមើលរបស់សិន3 2 1លឿ ហុងគីដល់ច្បាស់ដឹងថាក្រាស់ពេលក្រាស់មានអីកាលឡើងពេលក្រាស់មួយគឺអានេះក្រាស់មួយ Oh my god រត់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  អូគីរត់ហើយអូគីរត់ហើយ OK រត់ឆ្ងាយទៀតអីរត់ឆ្ងាយបាត់ហើយ OK ហុងគីពីក្រោយហុងគីពីក្រោយ What the hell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  អូ slow វិញ slow វិញមិញមិញកាចទៅ កាប់ស្លាប់ ដើរទៅចិត្តអេក៏ភ្លេចខ្លួនក៏ហងគេភ្លេចខ្លួនថាដើមដបងយៈគឺវាចាក់ មួយម៉ោងដឹងតននឹងអន់មួយម៉ោងដឹងមក ឥឡូវមានមហូបណានេះអត់មានមហូបណា នេះនេះ តែខ្ញុំតិចអូចឹងស្រូវនេះអត់អីស្រូវនេះអត់អីដូចខ្លួនដូចខ្លួនស្រូវនេះអត់មានអីកាលឡើងទេ សាហាវជាង Minecraft update version ថ្មីទៀត bro ក៏ហ៊ានវាយកណ្ដុងកណ្ដុងមួយទៀតទេអានោះក៏មិញខាតអូអឺអឺមិនចាមិនចាស្លាប់ ខ្ញុំ បាត់ អូក្រាស់នំប៉័ង bro អូ ក្រៅនំប៉័ងក្រៅនំប៉័ងមួយវិញទៅរៀល ខ្ញុំថាមិនស្រួលទេយើងលឿនលឿនលឿនអូទៀតហើយអត់ក្រាស់ហូអឺ រត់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  Oh my god កោប្រវាក់ម៉េះជប់ជប់នំប៉័ងដាក់ស្រូវ3ទៅដែរ ត្រមនំប៉័ងត្រមនំប៉័ងខងគេត្រៀមរត់ហើយ តលឿនតិចតលឿនតិចតលឿនតិចតា3 2 1 let's go អឺក្រៅចេញចឹងអឺអូចេញតា ដូចជាប៉ុណ្ណឹងណាលេងត្រកែទៀតណា ឥឡូវខ្ញុំសុំ OK យកភ្លេចខ្លួនរហូតអូភ្លេចគឺខ្លួនតែថាដើមដបងចាក់គឺចាក់ ភ្លេចខ្លួនភ្លេចខ្លួនឥឡូវ អត់ហើយហងគីងាប់គឺខ្ញុំនឹងនាំគាត់មកកន្លែងដើមវិញអត់ហើយឥឡូវគឺថ្ងៃនេះគឺខ្ញុំមកធ្វើបាបហងគីប៉ុណ្្នឹងហើយខ្ញុំចង់ធ្វើបាបហងគី កុំនិយាយអី Spider little upgrade មិនជួយ Oh my god អូ Oh my god ជុំពីពីជើងម៉ាន់ Pro អានោះស្អីគេ Pro អូម៉យអូ អីគេអូអូស្អីគេហ្នឹងអឺ villager villager គឺកាន់ អូយដល់ កាន់ម៉ាស៊ីនណាឈើតាមសម្រាប់ហងគីវិញណា តាតាឥឡូវតបាត់លើតបាត់លើតបាត់លើ អត់តាមបានបានថ្ងៃហ្នឹងយើងដឹងហើយខ្ញុំមកធ្វើបាបហងគីយកមក តាតាឥឡូវយើងលួចខែអ្នក អូស្គីតនអូស្គីតន អូ គឺតបានក៏ធំ អត់ជួយបាញ់ស្អីគេ តបានក៏មួយធំហ៎យោ Oh my god bro ដល់ why bro កន្លែងខ្លះគេយកដឹងទេ តែព្រួយកន្លែងធំមកគ្នាយើង គេថាយកដឹងទេយកនេះគឺគ្រឿងទីមួយខ្ញុំឃើញដែរទេលើចានេះកាន់កាន់ម៉ាស៊ីនណាឈើហ្មងអូមកច្រើនហើយមកច្រើនហើយប៊ូតែ អូយ bro មែនអាពេលគាត់ជួប creeper creeper មកច្រើនហ្មង creeper បបែកខ្លួនតតមកទៀតយើងទៅកែគេទៅកែគេ អឺបន្ទាប់មកទៀតខ្ញុំគិតថាយើងត្រូវការតែមួយគឺអូអូអូ អូលើចាដេញដេញដេញបាញ់ឡើយលើចាដេញតាមស្លាប់ឡើយលើចាតាមស្លាប់ឡើយវាមានវាមានម៉ាស៊ីនណាឈើអូទៅងាប់ភាសាដើរដបងជាវិញតោះឥឡូវហុងគីអីទៅហុងគីត្រូវការថ្មហ្នឹងហើយយើងថ្មហើយអត់ខ្វះឈើទេ ឈើកាប់ថែម bro កាប់ថែមហើយដូចជាខ្វះ iron ថែមទៀត bro អញ្ចឹងខ្ញុំអត់មានជំរឿទេបើ easy iron មាននៅក្នុងភូមិហ្នឹងហើយ អឺហុងគីក៏ភ្លេចថាដើមឈើពេលកាប់គឺគាត់នឹងងាប់គឺដោយសារតែ អត់មានវិធីណាដែលថាគេចផុតពីដើមឈើ ខ្ញុំមិនដឹងអានឹងគឺខ្ញុំអត់ដឹងទេ តាឥឡូវមកយកមកវិញហើយតាអត់អីសំខាន់ណាស់តែកម្មវិធីមួយគឺខ្ញុំគិតថាគ្រប់គ្រាន់ហើយ cobblestone នេះដូចជាបានហើយ OK ខ្ញុំ craft furnace ក្រាស់មិនតាន់ទេក្រាស់តាន់ទេខ្ញុំដឹងក្រាស់ហ្មង ឥឡូវទៅខាងមួយត្រូវអានេះតាមបាញ់ហ្មងគ្រាន់តែបល ខ្ញុំ តាមបាញ់ ដឹងថាវាឲ្យយើងប្រហែលវិនាទីដើម្បី check តាមួយហ្នឹងណា bro បានអត់ បាន3បាន3 OK សាស្ OK អត់ណៃណៃណៃតា តោះឥឡូវគាត់ទៅចង់រត់ iron iron មែន iron bro តោះឥឡូវយើងចូល cave មករក cave ចូលមកតោះ អូអូ last cave ទៀត យើងយក cave យក cave តោះ ទៅយើងទៅយើងទៅយើងកុំចោះទឹក អូស្អីគេអូស្អីគេ ជួយជួយជួយបិសាចកាជាវ bro បិសាចកាជាវវិញមកពីណា អាហ្នឹងយកដឹងណាយកដឹងដឹងណាអូជា iron មកហ្នឹងវិញ បាទ What no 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 hell no bro ឧបសគ្គទី13នេះគឺរាល់ពេលដែលយើងជីក iron គឺយើងអត់បាន iron ទេគឺយើងនឹងបានកូន iron golem មួយហើយយើងត្រូវវាយកូន iron golem ហ្នឹងដើម្បីបាន iron មួយដុំ ខ្ញុំគិតចេះញ៉ាខុំវាចេះចុយមកនេះ អូស្អីគេហ្នឹង 11 okay 11គ្រាន់តាឥឡូវយើងនៅតខ្ជុង នេះខ្ជូនៅក្រោមនេះខ្ជូមានអីកើតឡើងទេមើលខ្ជូ okay អត់អីទេអឺមាននាទីស្អីគេណា ទូង ទូ ឈុំ ហើយបានខ្ជូអត់បានខ្ជូអត់ បានមួយ bro អូ okay អញ្ចឹងខ្ជូជាមួយផ្ទុះមួយអញ្ចឹងជីឲ្យរត់ទៅរត់ អត់អីអត់អីអត់អី អូ okay វិធីបត់អីអញ្ចឹងរកវិធីដុតទៅ ដុតយើងមានអីយើងដាក់ខ្ញុំ អឺ នេះវាមិនតែបាញ់ខ្ជុងអញ្ចឹងហ្មងអីអឺ អឺរត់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 ឆាឡើយឆាឡើយ bro វាក្តៅពេកហ៎ ក្តៅពេក ក្តៅពេកអាចទៅចក្រានឥឡូវវិធីចុំរកវិធីមិនមិនបើកចក្រាន នេះទៅចាំនេះចាំដុតអស់ អូ okay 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 ណាឥឡូវមាន ដល់ ចាំ គេឥឡូវអត់អាចមកចិត្តនេះបានទេបើមកចិត្តដល់ឆេះ អូ វ៉ាដល់ហើយដល់ហើយអញ្ចឹង okay ហងគី អូអស់ខ្ជុង អឺអឺឆេះទៀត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 ឆេះ Oh my god អត់ទេឥឡូវយល់យល់យល់ពី ឥឡូវហងគីគាត់ចាប់ដើមយល់តិចទៀតហើយទៅគាត់ប្រយ័ត្ន អ្វីដែលសំខាន់ឥឡូវខ្ញុំត្រូវក្រាស់ទៀតនេះ bro ក្រាស់ធ្វើធុងទឹកជាមួយ flint ហើយ steel ក្រាស់មួយត្រូវរត់រត់ចង់10ម៉ែត្រត្រមបានក្រាស់មួយតោះចាប់ដើមផលិតហើយ តតតតត និយាយទៅមានអីប្រហែលជាងពេលក្រាស់ទេព្រោះអីក្រាស់មួយអានេះវាកាត់ក្រាស់តែបកាត់ជាម៉ាស៊ីនទៅមើល បានធុង រត់ ទឹក ជាម៉ាស៊ីនពវល់មួយឲ្យ បា បាញ់ នទឹក លើ បានធុងទឹកហើយបានធុងទឹកហើយ អូខេហងគីបានទឹកបានសម្រាប់ហើយ ត ពីកែអូខេលើមួយទៀតមកពីកែទៀត ណាណាណាអឺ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 ក្រាស់ខ្លួនឯងបណ្ដោយតា អូខេចាំមើលហងគីហង ត គី តត ក្រាស់តោះ អូបងក្រាស់ ធ្វើតនេះត្រាតនេះ បងក្រាស់ Oh my god នេះបាញ់នេះបាញ់គ្រប់ព្រួយគ្រប់ព្រួយវាធំណាគ្រប់ព្រួយនេះគ្រប់ព្រួយអឺគ្រប់បាញ់ Why this mod is អូពីពី អើយ bro អើយ wow you not now ពីពីនេះប្រែកាយទៅជាពីពីជើងបាយសមីដូចជាចេះដូចជាចេញកូននេះចេញកូនមកទៀតហើយយ៉ាងទៅពេលបងគេបាយសមីគាត់មួយកូនកូនតាមបាយម្ដង ចង់លេងហ៎ អូខេអូឆ្លាតឆ្លាតនេះដុតយកមក អត់ទេអូងាប់អស់ហើយតាអា ចឹងបើពេលងាប់ភាសាភ្លើងគឺវាការមកទៀតទេអូហងគីឆ្លាតហងគីឆ្លាតយោហងគីឆ្លាតហងគីឆ្លាត ជី អូអត់បាញ់ វាមិនដល់ មកដល់ទៅតវិញ បាទបានហើយបាន អូ ហើយ ខេតាមបានហើយហងគីតាមបានហើយ okay okay អរគុណអរគុណ តោះបន្តមកទៀតយើងណាយើងបានបានអស់ហើយ lava pool bro អឺឡាបាននៅខាងមុខនេះឡាបាននៅមុខនេះ okay ខ្ញុំសុំសុំដាក់ក្រែ spawn បានទេ bro ណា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  តាដាក់ក្រែ spawn អូ វ៉ៃវ៉ៃ what មិនមិនស្អីគេ bro មិនស្អីគេ ទៅដល់ទៀតទៅដល់ទៀតចិត្ត អូដល់តុ អូបីសាច់ឡាវ៉ាទៅទៅចិត្តឡាវ៉ាគឺបីសាច់ឡាវ៉ាមក អូយអូយទៅខ្ញុំទៅនៅแบบផតធ្វើមិនទៅចុយចុយ ទៅចិត្តឡាវ៉ាមានអូនេះសម្រាប់នេះក៏ងំដែរសម្រាប់នេះ អត់កលវេទនា bro ខ្ញុំតែឃើញ bro សម្រាប់ពេលគាត់ចេញនេះវិញធ្វើមិនឥឡូវធ្វើមិនដើម្បីដាក់នេះបានយើងរកវិធីមក អឺ អូបីសាច់ឡាវ៉ាអូអូ my god អូ អូខេហងគីទៅវិញហងគីទៅវិញ យ៉ាចាំមើលខ្ញុំសិន bro ប៉ុន្តែវាស៊ីម៉ោងទី bro ណែ okay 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 តា អូហងគីបានឡាវ៉ាមួយហើយ បានមួយ bro អូអានមួយបានគាត់នេះអឺទៅងាប់ភាសាដើមដបងយៈអីណា ខ្ញុំភ្លេចភ្លេចអារឿងដបងយ៉ាង ហងគីក៏ភ្លេចដល់តែដើមដបងយៈហ្នឹងគឺគ្រោះថ្នាក់ ភ្លេចខ្លួនរហូត bro តាឥឡូវអី ឥឡូវហងគីរកវិធីដើម្បីខ្លួនឡាវ៉ាហងមកហើយបិសាច់ឡាវ៉ាមកហើយរួចខ្លួនរួចខ្លួន okay តាទៅណាទៅណា okay តាបោះពីរប្លុក okay តា អូឡាវ៉ាស៊ីងាប់បាន okay របានដែរដល់ថងងាប់ហើយមែនមកទេ នៅសល់ប្រហែលឥឡូវយើងបាន5នៅអូចូលចូលក្នុង nether មិនទៅ bro ឥឡូវមួយចង្កនខ្ញុំដាក់ឲ្យ okay មួយចង្កនខ្ញុំដាក់ឲ្យ okay តាតា ឥឡូវយើងបានហើយឥឡូវយើងដល់វគ្គទៅ nether នេះ តាតា3 2 1អាកាន់ shield ហើយបណ្ដាខ្ញុំមាន goal លើខ្លួនទេតាសកម្មតែមិនមានហ៎ស្អីគេ nether soul ជួយជួយស្អីគេ bro Oh my god ស្អីគេ ហើយធ្វើចូលបានហើយ ចាំខ្ញុំប្រើ IQ ខ្ញុំ bro តែហងទីរកវិធីអឺងាប់នៅទៅងាប់ ឥឡូវអឺអឺអើយ ហងទីរកចូលគឺមានតែបិសាច់បលឹងអីមកវិញហ្នឹង ខ្ញុំត្រូវទៅវាយនេះមិនទៅវិញចឹង okay ហងទីចូលហងទីចូលហីហងទីអូហងទីចូលបានសម្រាប់ហើយចូលបានចូលបានសម្រាប់តាចូលណា ចាំយ៉ាទៀតអូអូអូ អូអូធ្លាក់នេះសាឡាធ្លាក់ okay បន្តមកយើងទៀតនោះយើងត្រូវការទៅណា Nether Fortress Nether Fortress តោះប៉ុន្តែគៀននេះខ្ញុំឃើញនេះ Bastion ណែណែ អូ Bastion នៅមុខនេះមក Bastion តាខ្ញុំឡើងដល់ អូ What the hell? អឺ okay ឥឡូវហុងគីមកវិញតោះមាញ់គាត់កាប់មាសគឺផ្ទុះមាសអញ្ចឹងហុងគីរកវិធីមិនកុំឲ្យផ្ទុះ អឺដែរប៉ុណ្ណឹងដែរលេងឈ្នះតែវិញខ្ញុំអត់ឲ្យវីដេអូ bro ឯងនេះទេ យ៉ាយ៉ាសតយ៉ាទេយ៉ាយ៉ា okay មកទៀតមកទៀតមកទៀតអូផ្ទុះគាត់ អុយខ្ញុំធ្វើមិនបានបានវាអត់ផ្ទុះទៅបើចង់ថានៅឈរក្បែរហ្នឹងនៅផ្ទុះទៀតឬក៏យើងឈរឆ្ងាយតិចណាមកទៀតណាមកទៀតណា អានេះបាញ់ក្រុមជាបាញ់ក្រុមជាបាំងឥឡូវរកវិធីវាយអានេះឲ្យបានមាសទាំងអស់មើលអូអី okay okay ឆ្លាតឆ្លាតឆ្លាតអូ okay ឆ្លាតឆ្លាតឆ្លាត តង់កថាវាជាពេលវេលារបស់ខ្ញុំហើយយេ អឺ អត់អីអត់អីអត់អី តោះឲ្យអង្គបានមាសច្រើននេះអូ okay ឆៃអស់ខ្លះ okay យើងយល់ពី basic របស់វាទៅស្រួល challenge នេះ ឥឡូវអង្គរកវិធីដើម្បីបំបែកក្បាច់នេះបានហើយក្បាច់កាប់ទឹកទូវា មកចាំមកអូ bro អឺងាប់បាទ មកវិញហើយមកវិញហើយ ក៏បានមាសច្រើននេះតោះឥឡូវទៅរកពួកអាជ្រូកហ្នឹងមកអូឡាវ៉ាហងគីក៏ភ្លេចថាឡាវ៉ាគឺមានបិសាចឡាវ៉ាចេញមកតោះរកជ្រូកមក ចិត្តមក នៅក្នុងនេះមានក្នុងនេះក្នុងនេះចុងក្រោម តើតើអូនេះមកប្រឡោះអេម្នាក់ម្នាក់ម្នាក់អេយកកូននេះចុះមិនចុះចុះអេតាបាទទៅ ឥឡូវមើលបានអីអត់ទៅមើលហងគី អូនេះនេះបានហើយបានហើយបានគ្រាប់ព្រួយ បានបានបាន 21 bro 21គេ 21គ្រាប់ព្រួយ arrow បងចាំបងចាំមើល bro អូយទៅអូបាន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  បាន4បាន4តើលេងចុះទៅយកសិន នោះបានទៅ 10 10ហើយ10ហើយ 10ហើយ10ហើយ10ហើយតបានម៉ែត16តប៉ុណ្ណឹង តតតបានបានបាន ហើយថ្ងៃទៀត crossbow ឬក៏ bow ក៏បានដែរ bro ផលិតព្រួយអញ្ចឹងចំណាំត្រូវយើងគិតពីខួរក្បាលយើងថាផលិតព្រួយទៅធ្វើអីខ្លះ អង្គីលឿនណា bro ចាំមើលខ្ញុំខ្ញុំធ្វើឲ្យមើល ចាំមើលផលិតព្រួយតោះ1 2 3 ប៊ុំហើយ ហឹម ហើយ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  អូក្នុងនេះក្នុងនេះអត់នេះទេក្នុងនេះអត់អីទេ អត់អីអូយ៉ាយេ សាសាសាលើលើលើ ទី អូប្រណាការដែរមិនអត់ណាយោ អើយតែបែ bro វ៉ា អឺមិញមិញអត់ដែរដែរហើយបើដែរវិញតតតតតចេញចិត្ត5ទៅណែដែរ ចូលតាមនេះហ្មងព្រោះខ្ញុំអត់ទុកចិត្តផ្លូវលើបងអស់ទេ bro អានេះមិនមែន play ធម្មតាណា អូជើងវាច្រើនជើងវាមានច្រើនតែមានតាមបីអូមានអីណាអឺមកមួយ okay ហងទីសាំងដែរហ្នឹងត អូអា អឺ មានដែរ ចូលអឺកាត់គេវិញ ភ្លើងមកចាប់ bro bro ចាំមើលចាំមើលចាំមើល អូឆេះឆេះបាញ់កំភ្លើងចឹងរកពេលយើងបើកឆេះគឺវាចេះបាញ់កំភ្លើង ចិត្តចូលសង្គ្រាមអញ្ចឹងបាញ់កំភ្លើង bro okay okay សម្រាប់បើកឆេះក៏អត់រួចខ្លួនដែរបើកឆេះបើកឆេះគឺអានេះបាញ់កំភ្លើងបាញ់កំភ្លើងកាត់ដាក់បន្ទាប់ពីជួបឧបសគ្គទី20ហើយហុងគីក៏ចាប់ផ្ដើមដើរសម្រាប់ Blaze ដើម្បីបាន Blaze Rod ឲ្យគ្រប់ចំនួនបាន7ណា7បានគិតថាគ្រប់ចំនួនណា okay គ្រប់ហើយតោះអញ្ចឹងតោះទៅផ្ទះវិញយើងទៅក្រៅវិញទៅតោះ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 អីដល់ហុងគីទៅធ្វើបន្តទៀតនោះគឺ តើ ទៅរក Stronghold ហើយហុងគីធ្វើការគប់ ទៅការគប់តាខ្ញុំសង្ឃឹមថាមិនខាងទៅទៅខាងទឹកខ្ញុំវល់ទៀតហ៎ អូនេះហោះគប់ចេញនេះនោះគប់ចេញនេះ ចុះ ងាប់ហើយគប់មកចេញនេះគប់មកចេញនេះវិញ direction ដែលនេះហោះទៅមិញខ្ញុំគិតថាខាងនោះអញ្ចឹងអាចមកខាងនោះ តោះទៅខាងនោះអញ្ចឹងមិញនេះហោះដំបូងមកទៅខាងនេះអូអូពីវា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 ទៅខាងហុងគី អឺងាប់តែងងថាតាមដំបងយាអីដែរ កុំមួយទៀតទេកុំមួយទៀតនឹងខ្ញុំដល់ងាប់ទៀត bro អូនេះហោះខាងនោះ okay okay រត់រត់រត់ហងគីរត់អឺងាប់ទៀត តនវាទេ bro ចូលតនវាទេវា ងាប់ លឿន ទៀតងាប់ទៀតរឿងនេះហ្នឹងគឺត្រូវស្លាប់យើងយកហ្មងនេះណាចាំពេលគប់មកនេះនេះហោះមកហងគីអាចរត់គេចបានហ្មងគឺត្រូវតែងាប់ហ្មងគឺជម្រើសគាត់គឺត្រូវងាប់ឥឡូវយើងនាំប្រហែលទៅ stronghold ហ្មងទៅហីកុំឲ្យវេទនាពេក យេដល់ទៅខាត់ពេល តោះខ្ញុំនាំហងគីមក stronghold តោះ អូសូម៊ី សូមប៊ីសូមប៊ីហើយហងគីដឹងហើយថាសូមប៊ីនឹងមានការឡើងពេលគាត់ស្លាប់សូមប៊ី យ៉ាយ៉ាយ៉ាអត់ដែរបាយបាយអត់បាយអត់សម្រាប់ទេ bro okay អូនេះ portal អូឡាវ៉ា ចូលយ៉ាផ្លេចគិតរឿងឡាវ៉ា អឺទៅមកសាឡាវ៉ាណាតោះតទៀតយើងតទៀតតទៀត ហើយយើងចូលទៅមកកើតឡាវ៉ាក្នុងហ្នឹងហើយសូមប៊ីនៅពេញហ្នឹងនេះ អូឡាវ៉ានេះ okay ឥឡូវបានទឹក អូឡាវ៉ាមកឆេះអូបានទឹកបានទឹកអូបានទឹក អូអូ អូហងគីចំណេញកន្លែងនេះមានទឹកមិញឥឡូវវិធីហងគីរកវិធីមិញឲ្យមកដល់កន្លែងនេះបាននេះ នៅក្នុងឡាវ៉ាតាខ្ញុំផល អូ កាត់ តែមានត្រីឆ្លាម អីជួយមានត្រីឆ្លាមទៀត ហងគីក្នុងទឹកយើងពេញមានត្រីឆ្លាមនិយាយទៅ ដល់ហុងគីហ៊ានទៅក្នុងទឹកយូរគឺនឹងមានត្រីមកត្រីឆ្លាមមកខាំតែបើគាត់ហ៊ានទៅជិតឡាវ៉ាគឺមានបីសាយឡាវ៉ាតាមខាំទៀត ចឹងហើយ bro ឯងមើលវាយូរពេក ទៅខំខ្ញុំដែរខំទាំងអ្នកមើលទៀតនេះអឺហុងគីធ្វើមកចេះហុងគីធ្វើមកចេះអូមកវិញជាហៀងនេះវិញ OK OK ឆ្លាតឆ្លាតឆ្លាត អូ ជួបអាសា ង ទៀត ងប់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  ជួបអាកដោនឹងទៀតអឺអឺបាបា Yeah យើងត្រូវតែប្រើ IQ តិច យើងប្រើហុងគីក៏ប្រើ IQ ក៏ដែរយល់ទេ OK យ៉ាងនេះធ្វើហុងគីអាណាដីបើនេះយើ Blaze powder ណា ណែណែមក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  ខ្ញុំខ្វះតែមួយ bro តោះឥឡូវដាក់ទៅហ្មងយ៉ាង អូទៅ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 ណែអូចូលបានហើយ ហើយសកម្មតានេះ slow slow ចុះនេះការទៀតខ្ញុំ ឥឡូវសត្វធម្មតាមួយនឹងហុងគីវេទនាចុះទៅរំធានាហុងគីគិតមិនដែរ អឺខ្ញុំគិតថានេះ ទៅខាងនេះវាមានសិលជំវិញដូចដូចតែ stretch ហ្នឹង នេះនេះនេះមកមកមកអត់តំឃើញនេះណានេះ នេះនេះនេះដេកដេកចាំរ៉ៃហ្មងដេកនេះស្អាតនេះដេកចាំហុងគីមកអូងើបរោអូនេះក្បាល3អានេះនេះក្បាល3អូ Crystal spin Crystal spin អឺហុងគីទៅវិញឲ្យស្លាប់នេះនេះបានទេហុងគីទៅ ឥឡូវចេះខ្ញុំមកវិធីធ្វើម៉េចវាយឲ្យ Crystal នេះឲ្យបានសិន ខាងនេះនេះស្អាតនេះក្បាល3ហើយលយមែននេះនេះលយនេះនេះលយ ប្រយអត់អាណិតខ្ញុំឯងប្រយគេទៅឃើញនេះស្អាតទៅ ខ្ញុំមិនដឹងឥឡូវខ្ញុំអត់ដឹងដែរអឺហុងគីទៅវិញនេះបាទ មកចូលហង អូទៅបាទខ្ញុំមកបាយបាយណា អូអូអូ អូធ្លាក់ធ្លាក់ងាប់បាទមកវិញ បាញ់វាទៅ អូបាញ់ហើយអូ អូ អូ ទៅបាញ់ អូអូអូអញតែកតុយវាតែកតុយវា យ៉ា អូដាច់កតុយមួយដាច់កតុយហើយ ដាច់កតុយហើយលើ រើកតុយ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  នេះសិនឥឡូវនេះ healing ហើយនេះ healing ហើយ ហើយមកបាយអានេះខ្ញុំវាយជួយខ្ញុំវាយវាយបាយ អត់ទេឥឡូវចេះចេះចេះឈប់ខ្ញុំអានសភៅសិន ប៉ុន្តែនិយាយថាមិនប្រាំខ្ញុំបង អឺគេថាបើ crystal ហ្នឹងវាយបានតតែពេលនេះ healing បើនេះអត់ healing ទេយើងអាចអាចវាយបានតែកតុយវាហ្នឹងយកមកដាក់ដើម្បីអីគេ គេសភៅឯងអង្គគេពងអានសភៅអូនេះអង្គគេអានេះសភៅវាសភៅគេចាំលយលយលយ OK ចាំនេះនេះធ្វើអីទៅ សួរវាយមែន អឺវាយតែកតុយវាដែរ ដាក់មកចឹង ចាំនេះហ្នឹងអត់យល់អត់យល់នេះទេតោះធ្វើឲ្យចង់វិញទៅឥឡូវមើលហងគេធ្វើមិនឥឡូវហងគេធ្វើមិនទៅឲ្យស្លាប់នេះហ្នឹងបាទ អាយ៉ាវាយទៀតហើយវាយទៀតហើយញ៉ៃញ៉ៃ អូសបាញ់សិលមកហើយបាញ់សិលមកហើយ អូមកទៀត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  អូវាទៅបាញ់លយអូអូវាវាហៀលវាជាងវិញ អូ នេះឡើងអត់ទេបាយស្នេះ អាននៅកតា អូនេះបាយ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 អូអូយអូគេបាយកតុយវាតុយវាមានណាអូយនេះ យោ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  crystal អូ អូ my សរុបមកគឺហុងគីអាចវាយនានេះបានទេ អើយ រឿងមួយតានេះ សរុបមកគឺថា impossible to វាយនេះមួយទេបាទគ្នាយើង តែមកនេះគឺឈ្មោះហ្នឹងហើយគឺ impossible difficulty អញ្ចឹងបើសិនជាចង់ចង់ដឹងថាខ្លួនឯង OK សួស្តីអ្នកនរវីដេអូខ្ញុំក៏មានតែប៉ុណ្្នឹងដែរសង្ឃឹមថាអ្នកនរគ្នាចូលចិត្តខ្ញុំនិងជួយគាំទ្រខ្ញុំហើយនិង sub និង subscribe និង like ឲ្យខ្ញុំអ្នកមួយ OK ហើយវីដេអូខ្ញុំក៏មានតែប៉ុណ្្នឹងដែរសង្ឃឹមថាអ្នកនរគ្នាចូលចិត្តអញ្ចឹងចាំជួបខ្ញុំនៅវីដេអូក្រោយទៀតវីដេអូក្រោយអ្នកនរគ្នានឹងជួបខ្ញុំហើយមើលទៅថ្មទូរស័ព្ទខ្ញុំក៏ចិត្តអស់ដែរអ្នកនរគ្នាអញ្ចឹងអ្នកនរគ្នាមើលបានហើយម៉ោង4 3នាទីហើយអញ្ចឹងប្រហែលអ្នកនរគ្នាដោះ bye bye.